មេឈ្មោះរកស៊ីកັບបំផ្លាញប្រិឈើនៅដែនជម្រកសត្វព្រៃឡងម្នាក់ត្រូវបានតែងតាំងដំណាងឋានន្តរៈស័ក២វរៈសណីឯកទៅជាឧត្តមសណីត្រីវិញព្រះរាជក្រឹតចុះថ្ងៃទី18ខែសីហាឆ្នាំ2022បានត្រាស់បង្កប់ដំណាងឋានន្តរៈស័កលោកចាបសរនពីឋានៈវរៈសណីឯកទៅជាឧត្តមសណីត្រីនៃកងយុទ្ធពលខេមរៈភូមិន្ទមុនពេលលោកចូលនិវត្តន៍កាលពីពេលថ្មីថ្មីនេះលោកចាបសរនត្រូវបានលោកសៅសុខាអគ្គមេបិជាការរងនៃកងយុទ្ធពលខេ និងជាមេបញ្ជាការกองរဲអវុធហັດលើផ្ទៃប្រទេសបញ្ជាឲ្យមានការស៊ើបអង្កេតនឹងจัดវិធានការមន្ត្រីជាន់ខ្ពស់ក្នុងกองរဲអវុធហັດរូបនេះដែលរងនឹងការចោទប្រកាន់ថាបានប្រព្រឹត្តបទល្មើសធនធានធម្មជាតិករណីរកស៊ីជួញដូរនឹងកាប់បំផ្លាញព្រៃឈើលោកសៅសុខាធ្លាប់អះអាងថាលោកនឹងจัดវិធានការទៅលើអនុប្រធានការិយាល័យបំផន់អក្រណៈនៃกองរဲអវុធហັດលើផ្ទៃប្រទេសឈ្មោះចាបសរននឹងមន្ត្រីกองរဲអវុធហັດផ្សេងៗទៀតដោយថាប្រសិនបើຕົកឲ្យមន្ត្រីទាំងនោះបន្តធ្វើការទៀត វាបានបង្កភាពចម្រៃបង្កើតរឿងនៅខាងក្នុងกองរេហវតហាត់ជាមិនខានលោកសៅសុខាបានចេញប័ណ្ណបញ្ជាឲ្យស្រាវជ្រាវហើយប្រ سن បាលរោគឃើញមន្ត្រីกองរេហវតហាត់ណាជាប់ពាក់ព័ន្ធនឹងប្រព្រឹត្តបទល្មើសធនធានធម្មជាតិគឺត្រូវតែអនុវត្តច្បាប់លក្ខន្តិកៈកងយុទ្ធពលខេមរៈភូមិន្ទប្រមទាំងបណ្ដិញចិញ្ចពីជួរកងទ័ពហើយបើមានផុសតាំងត្រូវបន្តកសាងសំណុំរឿងបជូនទៅតុលាការតាមនីតិវិធីច្បាប់តែម្ដង នៅថ្ងៃទី19ខែសីហាឆ្នាំ2022កន្លងទៅក្រសួងការបរទេសបានចេញលិខិតមួយឲ្យវិរិយសនីឯកចាប់ស្រន់នាយរងការិយាល័យបំផន់អក្សរនៃកងរាជវុតហាត់លឺផ្ទៃប្រទេសចូលរួមបង្ហាញផតាំងនៅបង្ហាញមុខតាមសំណើរបស់រដ្ឋមន្ត្រីក្រសួងកសកម្មរុក្ខាប្រមាញ់នឹងនេសាទដែលបានស្នើសុំករណីពាក់ព័ន្ធទៅនឹងការកាប់ឈើនិងប្រមូលទាំងឈើក្នុងដែនចម្រុកសត្វព្រៃឡង់ក្នុងខេត្តព្រះវិហារ លោកវរៈសនីអាយចាប់សរនដែលជាកងកម្លាំងកងរាជវត្តហាត់លើផ្ទៃប្រទេសបច្ចុប្បន្នគឺជាមេឈ្មោះរកស៊ីឈើជួយដកខុសច្បាប់យ៉ាងសកម្មនៅក្នុងតំបន់ព្រៃឡង់ស្រុករវៀងខេត្តព្រះវិហារដែលយកដីសម្បត្តិសេដ្ឋកិច្ចក្រុមហ៊ុន PNT ជាកន្លែងប្រមូលឈើចេញពីតំបន់ព្រៃកាពីព្រមទាំងបានជួយជ្រោមជ្រែងពី ಮಂತ್ರಿ នៅតំបន់នោះទៀតផងលោកចាប់សរនបានចូលទៅគ្រប់គ្រងនៅក្រុមហ៊ុន Maco Logistic <imitation> អំឡុងឆ្នាំ2020ក្រុមហ៊ុន MaCo Logistics <imitation> ទទួលបាននូវសិទ្ធិប្រមូលអនុផលព្រៃឈើនៅក្នុងតំបន់ដីសម្បទានសេដ្ឋកិច្ចក្រុមហ៊ុន Vietnam PNT នៅឆ្នាំ2018លោកចាបសារ៉នកើតនៅថ្ងៃទី4ខែឧសភាឆ្នាំ1968នៅភូមិត្រីលឃុំត្រីលស្រុកបារាយខេត្តកំពង់ធំឪពុកឈ្មោះចាបសារឿននៅរស់បលបច្ចុប្បន្នម្ដាយឈ្មោះលុនធឿបានស្លាប់បាត់បង់ជីវិតប្រពន្ធឈ្មោះវ៉ាសុខជានិងមានកូនចំនួន2នាក់ លោកបានជួបបំរើការងារជាកងរេវត្តហាត់ជានាយរងការិយាល័យនៅថ្ងៃទី24ខែតុលាឆ្នាំ2005ក្រៅមុខចំណៀងបំភន់អក្សរ។សារប៉រមីតនៃ Cambodia Daily នៅមិនធានាអាចសុំការថាអធិប្បាយពីលោកចាប់សរនបានឡើយទេពាក់ព័ន្ធទៅនឹងការចោទប្រកាន់ថាលោកជាមេឈ្មោះរកស៊ីឈើខុសច្បាប់នៅតំបន់ព្រៃឡង់ដែលជាព្រៃអភិរក្សនោះ។